អើយបងប្អូនយើងតកងឡានហៅទៅហៅតាមទៅយោចូលខ្យល់បូមដៃទៅឥឡូវឃើញនេះបានសម្រេចហើយកម្រងសម្រាប់បងប្អូនណាដែលនេះខ្សែកាបទៅឆែកមើលមិញឥឡូវបន្ទោសមកវិគោកាយេឬក៏មិនឥឡូវគោយាយឆែកមើលអស់ហើយទៅយោឆែកមើលអស់ហើយឥឡូវឃើញហើយណែនហ្មងអស់ចាហើយចង់ពិបាកដេយ៉ាងនេះមួយរយៈ3 4 5ថ្ងៃនេះក៏អស់តោះធ្វើទុកឥឡូវឃើញហើយនេះថ្មីសើជើងតុបយីនេះវាមើលទៅជ័រវានៅរឹងស្វិតចឹងប៉ុន្តែបើបោះចិនជ័រសចឹងដូចជ័ររបៀបងាប់ចឹងប៉ុន្តែនេះវាសើដើរដល់ពេលអញ្ចឹងអត់មានកលៈទីអាខ្សែរឹត3តោនយើងហ្នឹងចងពីទៅនេះនេះអាជើងយីឃើញស្នាមសសរចងវាមកស្ទាក់មកជាមួយនឹងកង់ហើយរឹតហើយយកអាញួរមកគោះតិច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 ហើយកុំភ្លេចលាបសាប៊ូតិចមកវាទៅអានេះថ្មីតែហ្មងសម្រាប់ដែលយើងនៅឆ្ងាយជាងអីតទៅរកបច្ចេកទេសចឹងចងវាស្រាក់ជាមួយកង់នេះមកធ្វើម៉េចដាក់តកង់ឲ្យត្រង់ចឹងនេះមើលសុំឲ្យវាដើរឡើងវាដល់វាឥឡូវដាក់ខ្សែទាញកលាកលារឹតហ្នឹងមិនមែនអាកលាទាញរោកថោកទេនេះកលារឹតអាកលាយើងរឹតអីវ៉ាន់វាបទពិសោធន៍ថ្មីមួយសម្រាប់យើងនៅឆ្ងាយជាងចឹងនេះសំខាន់គឺទាញបាននេះដែរលាបសាប៊ូវាបន្តិចមកអាសាប៊ូលាងចានចឹងហ្នឹងហើយខ្សែចងវាមកទាញតាំងវាឲ្យគោះតិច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 អានេះវាមកប៉ុន្តែវា style របស់ស៊ីនជួវានៅល្អប្រើវាអត់មានសើចឹងអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនសម្រាប់យ៉ាងហ្នឹងគេឡង់សេគេហៅទប់យីអីដឹងមិនដែរបច្ចេកទេសរបស់ជាងគេហៅថាម៉េចខ្ញុំមិនដឹងដែរអានេះគ្រាន់តែវាទប់យីទៅវាទៅវាដើរដើរទៅវាវាចឹងអត់មានឧបករណ៍ទេមានកលៈដូចគេទេមានអាកលៈរឹតទេវ៉ាន់ហ្នឹងហើយចងវាពីនេះមកផ្ទាក់ជាមួយកង់នេះមកហើយយើងតឹងមកតឹងឲ្យយកញួរគោះទៅវាដើរមកព្រោះតោះតែយើងលាបសាប៊ូដែរណាហ្នឹងលាបសាប៊ូលាងចានបានវាមកអញ្ចឹងហ្នឹងហើយមានប៉ុណ្្នឹងឯងបងប្អូនសម្រាប់ដែលយើងនៅឆ្ងាយជាងបច្ចេកទេសថ្មីអញ្ចឹងណាប៉ុន្តែនេះបោះស៊ីនវាចឹងមកទីមកយើងតឹងដែរតោះយើងលាបសាប៊ូគោះវាតិចតិចតិចបើវាមកអញ្ចឹងបាយបាយថ្មី